របៀបចូលទៅឆែកមើល account Facebook របស់យើងចង់ដឹងថាមានអ្នកលួចចូលលេងឬក៏អត់បើមានតើយើងដកគេចេញដោយរបៀបណាហើយខ្ញុំនឹងប្រាប់អំពីរបៀបយើងការពារសុវត្ថិភាព account របស់យើងផងដែរអូខេចាំបងប្អូនយើងចូលមកក្នុង Facebook មកនៅពេលណាដែលអ្នកទាំងអស់គ្នាបានចូលមកដល់ Facebook របស់យើងអញ្ចឹងដើម្បីចូលទៅមើលឆែកមើលបងប្អូនយកកន្លែងត្រេះ3ឬក៏ profile ចុចចំកន្លែងហ្នឹងមកបាទបន្ទាប់មកបងប្អូនscrollទៅលើបាទscrollទៅលើបងប្អូនមើលកន្លែងនេះបាទការកំណត់និងឯកជនភាពបងប្អូនណាអាកណ្ដាលនេះណាបាទការកំណត់និងឯកជនភាពចុចលើមកបាទបន្ទាប់មកបងប្អូនមើលកន្លែងការកំណត់ចុចលើមកបាទបន្ទាប់មកនៅក្នុងបរិវេណនេះគឺបងប្អូនយើងຕົកនៅកន្លែងណាក៏បានដែរនៅក្នុងហ្នឹងបាទຕົកប៉ក់មកបាទអូខេបន្ទាប់មកបងប្អូនscrollទៅលើបន្តិចscrollទៅលើរមើលកន្លែងនេះបងប្អូនខាងលើនេះគេដាក់ថាការកំណត់គណនីអញ្ចឹងបងប្អូនយើងឲ្យតែឃើញអាហ្នឹងនៅក្បែរហ្នឹងហើយណាបាទដែលគេដាក់ថាពាក្យសម្ងាត់និងសន្តិសុខបងប្អូនណាបាទអញ្ចឹងអ្នកទាំងអស់គ្នាយកពាក្យថាពាក្យសម្ងាត់និងសន្តិសុខកន្លែងហ្នឹងមកបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាយើងមើលពីលើចុះមកក្រោមអូសទៅលើបន្តិចទៅបាទបងប្អូនមកមើលកន្លែងការពិនិត្យសុវត្ថិភាពនេះអញ្ចឹងវានៅកន្លែងនេះឃើញទេបាទការពិនិត្យសុវត្ថិភាពហ្នឹងគឺនេះកន្លែងនេះកន្លែងដែលអ្នកបានចុះឈ្មោះចូលអញ្ចឹងអ្នកទាំងអស់គ្នាចុចចំកន្លែងអ្នកដែលបានចុះឈ្មោះចូលឡើងមកបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាយើងຕົកលើនឹងមកដើម្បីចូលទៅមើលប្រភេទម៉ាកទូរស័ព្ទផ្សេងដែលមានຕົកលើមកបាទអញ្ចឹងអ្នកទាំងអស់គ្នាវានឹងធ្វើការបង្ហាញមកប្រភេទម៉ាកទូរស័ព្ទហើយបងប្អូនណាបាទអញ្ចឹងបើសិនជារបស់យើងគឺនៅខាងលើនេះគឺយើងសម្គាល់នៅខាងលើបាទបើសិនជាមានអ្នកលួចចូលលេងបាទដូចថាកន្លែងហ្នឹងបាទមិនមែនជារបស់យើងទេប៉ុន្តែឃើញមិនក៏ឃើញមាននៅកន្លែងហ្នឹងអញ្ចឹងបងប្អូនយើងបាទច្បាស់ណាស់យើងមើលទៅបងប្អូនណាបាទប្រភេទម៉ាក device ទូរស័ព្ទផ្សេងបើបានលួចចូលលេងសង្ងំចូលលេងនៅក្នុង account របស់យើងណាមិនថាមួយទេមួយឃើញមួយពីរឃើញពីរបីឃើញបីនៅខាងក្រោមនេះបងប្អូនណាបាទអញ្ចឹងយើងចូលមកឆែកមើលបែបហ្នឹងបើកាលណាឲ្យគេចូលសង្ងំចូលលេងបានគឺប្រកាសណាបងប្អូនយើងប្រកាសជាមានបញ្ហាទៅលើ account បញ្ហាទៅលើ page បាទតែគេចូល account បានគឺគេអាចចូលទៅ page បានដូចគ្នាអញ្ចឹងគេដកយើងចេញនៅពេលណាក៏បានអញ្ចឹងណាបាទហ្នឹងហើយបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នានៅពេលណាដែលអ្នកទាំងអស់គ្នាចូលមកឃើញអញ្ចឹងយើងត្រូវដកគេចេញដោយរបៀបណាបាទអានេះឧទាហរណ៍អានេះបងខ្ញុំបងប្អូនណាបាទនេះបងខ្ញុំទេអញ្ចឹងខ្ញុំឧទាហរណ៍ថាមានគេលួចចូលលេងអញ្ចឹងដើម្បីដកគេចេញបងប្អូនយើងចុចកន្លែងនេះជ្រើសរើសឧបករណ៍ដើម្បីចេញនេះຕົកលើអក្សរក្រហមហ្នឹងមកបាទបន្ទាប់មកបងប្អូនបើសិនជាមានច្រើនយើងយកពាក្យថាជ្រើសរើសទាំងអស់បាទហើយយើងគេឲ្យយកបញ្ជាក់ password account Facebook បាទប៉ុន្តែបើសិនតែមានមួយយើងថិចយកមួយយ៉ាងមកបាទបន្ទាប់មកយកពាក្យថាបណ្ដាច់ចេញណាបណ្ដាច់បាទយើងដកចេញហ្មងបាទដកប្រភេទ Mac device ប្រភេទទូរស័ព្ទគេហ្នឹងចេញហ្មងអត់ឲ្យនៅជាប់នៅក្នុងទំព័ររបស់យើងទៀតទេចាំបងប្អូនយើងយកពាក្យថាបណ្ដាច់ចេញបាទបន្ទាប់មកយកពាក្យថាបណ្ដាច់ចេញមកគឺប្រភេទ Mac device ទូរស័ព្ទអ្នកដទៃដែលបានលួចចូលលេងមកហ្នឹងគឺតបាត់ហើយបងប្អូនណាយើងដកចេញហើយបាទអញ្ចឹងខ្ញុំអត់ដកទេបងប្អូនយើងចុចដកទៅណាបាទហ្នឹងបើសិនតែបងប្អូនយើងចង់ដកបាទហើយសូមបញ្ជាក់បងប្អូនយើងផងដែរថាបើកាលណាគេលួចចូលលេងបានអានេះប្រហែលជាអាចនឹងមកមានការប្រហែលមួយពេលសម្រាប់បងប្អូនយើងដែលគាត់អត់ចាប់អារម្មណ៍ណាបាទដូចថាaccount ណាមួយដែលគេតាក់ទងមកយើងគេឲ្យយើងផ្ទៀងផ្ទាត់ទៅលើអីមួយដើម្បីបញ្ជាក់គេតាំងខ្លួនគេជាអីបងប្អូនដឹងទេគេតាំងខ្លួនគេជាលក្ខណៈCEO អ្នកគ្រប់គ្រងដូចជាឧទាហរណ៍ថាជាអ្នកបង្កើត Telegram អញ្ចឹងខាងផ្នែកក្រុមហ៊ុនគេតាក់ទងមកយើងដើម្បីឲ្យយើងដោះស្រាយថា account របស់អ្នកអញ្ចឹងទៅមានបញ្ហាអញ្ចឹងអ្នកត្រូវដោះស្រាយភ្លាមឥឡូវនេះបើមិនអញ្ចឹងទេ account Telegram របស់អ្នកនឹងបាត់ដោយ swipe forward អញ្ចឹងទៅបាទខូចអីចឹងទៅអញ្ចឹងយើងត្រូវអ្នកទាំងអស់គ្នាត្រូវធ្វើតាមនេះអញ្ចឹងទៅអាហ្នឹងគឺចាញ់បោកគេហើយបងប្អូនណាបាទខាងក្រុមហ៊ុនគេអត់មានមកតាក់ទងមកប្រាប់យើងអីណាប្រេះប្រាស់បានទេបងប្អូនបាទបើសិនតែយើងមានបញ្ហាគឺយើងរត់ទៅរកគេមិនមែនក្រុមហ៊ុនគេរត់មករកយើងទេបាទ Telegram ក្តី Facebook ក្តីបាទ TikTok ក្តីបាទបងប្អូនណាបាទបើយើងខុសគេគាត់ alert ប្រាប់យើងថាអូយើងខុសនេះខុសនោះបាទអញ្ចឹងទៅបើយើងអត់ច្បាស់លាស់ទេយើងអាចមើលអ្នកដែលចេះបាទហ្នឹងហើយគាត់ឲ្យគាត់ជួយមើលឲ្យទៅអ្នកដែលយើងទុកចិត្តអញ្ចឹងណាបាទហ្នឹងហើយMMO ផ្សេងដែលគាត់បានចេះដឹងអញ្ចឹងទៅយើងឆាតទៅគាត់ស៊ូនាំគាត់ទៅបាទអត់អីទេហ្នឹងហើយយើងអត់ដឹងយើងកុំចេះតែធ្វើគេផ្ញើ link មកចុចលើ link អីផ្ដេសផ្ដាស់អាហ្នឹងវាវហើយបងប្អូនណាបាទអាហ្នឹងវាវហើយបាទអញ្ចឹងយើងអត់អាចចុចលើ link អីផ្ដេសផ្ដាស់បានទេអញ្ចឹងបងប្អូនយើងប្រយ័ត្នប្រយែងណាបងប្អូនណាបាទហ្នឹងហើយការពារសុវត្ថិភាព account Facebook របស់យើងបាទកុំចេះតែចុចនេះផ្ដេសផ្ដាស់បើយើងអត់ស្គាល់ប្រវត្តិបាទអត់ស្គាល់គេអញ្ចឹងណាបាទអូខេចាំបងប្អូនយើងអាចអនុវត្តធ្វើតាមនឹងបាន